ព្រៃមិនជាទីមេត្រីក្រៃដឹងរឿងអស់ទាំងនេះស្រាប់តែគូម៉ាបង្ហោះសារយ៉ាងគំស្បតទាំងនេះដាក់ចំចំចម្ពោះអ ுக រតជនដែលបានស្លាប់ចាថាតើលោកគូម៉ាបាននិយាយបែបណានោះឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នា ជុំវិញករណីក៏កើតខ្លាំងពីរឿងចោររៀបគំរងប្លន់លុយ1លានដុល្លារតាមមិនបានសម្រេចព្រោះត្រូវមិនចាស់ផ្ទះដឹងមុនហើយក៏រៀបចំគំរងស្ទាក់ចាប់ចោរទាំង4នាក់នោះព្រៃមិត្តប្រហែលជាបានដឹងជ្រាបច្បាស់ហើយដល់ឡែងនេះបើយោងតាមប្រភពក ਨੇ នៃរបដតារាងចម្រៀងដល់លេខ3គឺលោកគូម៉ាបានបង្ហោះសារយ៉ាងមានន័យបែបនេះបន្ទော်ពីអរគុតិជនបានស្លាំដោយលោកបាននិយាយថា នោះស្លាំគឺផុតអស់ហើយនៅឡើយតែសាច់ញាតឪពុកម្ដាយបងប្អូនដែលជាអ្នកត្រូវរងទុកជាពិសេសគ្មានម្ដាយឪពុកណាគាំទ្រនិងចង់ឲ្យកូនដល់ផ្លូវខុសទេគុំអួយហ៊ូពេលនិងមានវិបត្តិសារីក្នុងនាមជាកូនសូមសាងល្អផ្ដាល់ស្នាមញញឹមឲ្យលោកពុកអ្នកម៉ែនិងដឹងគុណលោកធ្វើខ្លួនជាមនុស្សល្អសម្រាប់គ្រួសារសង្គមនិងប្រទេសជាតិ នៅឲ្យគេស្រឡាញ់ចាក់ចិញឲ្យគេអាឡៃដំโบមានរបស់លោកឪពុកខ្ញុំបន្តពីឃើញសារនេះហីក៏បានធ្វើឲ្យ fan fan ជាច្រើនចូល comment គ្រប់តรวจចំពុះការលើកឡើងរបស់លោកហើយក៏បានសេាចែករំលែកតតគ្នាជាច្រើនអ្នកផងដែរចានេះគឺជាសារមួយរបស់លោកគូម៉ាបន្តពីរឿងក៏ក្រៅប្រទេសតេតងជាមួយនឹងអូក្រិតជនទាំង4នាក់រៀបចំគំរងប្លន់តែមិនបានសម្រេចចុងក្រោយក៏ត្រូវស្លាប់ខ្លួននោះ ដោយលោកបានលើកយោនឌំបុមេនរបស់លោកឪពុករបស់ខ្លួនលោកមកនិយាយថាមនុស្សស្លាប់គឺផុតអស់ហើយនៅលើតែសាច់ញាតិឪពុកម្តាយបងប្អូនដែលនៅរស់តុងហើយក៏គ្មានឪពុកម្តាយណាចង់ឲ្យកូនធ្វើរឿងអាក្រក់បែបនេះដែរក្នុងនាមជាកូនសូមដឹងកូនឪពុកម្តាយធ្វើអំពើល្អជាមនុស្សដ៏ល្អសម្រាប់គ្រួសារសង្គមជាតិចូលរួម អភិវឌ្ឍប្រទេសឲ្យរីចម្រើនមិនមែនប្រព្រឹត្តអំពើដែលធ្វើឲ្យសង្គមស្អប់ខ្ពើមក៏ដូចជាធ្វើបាបចិត្តឪពុកម្តាយឲ្យនៅក្រំក្រៀមបែបនេះឡើយជាពិសេសទៀតនោះរួមឲ្យគេស្រឡាញ់ស្លាប់ទៅឲ្យគេអាណ័យមិនមែនស្លាប់ទៅគេអអបែបនេះឡើយចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ តើតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា